You just walk right out the door. Don't wanna do this anymore. Now hi everyone, ជម្រាបសួរអ្នកទាំងអស់គ្នាចរិយានាចាថ្ងៃនេះខ្ញុំមកបង្ហាញអ្នកទាំងអស់គ្នាអំពីម៉ូតសក់ខ្ញុំនឹងមកបង្ហាញអ្នកទាំងអស់គ្នាអំពីការធ្វើសក់យ៉ាបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងចង់ឃើញថាធ្វើសក់លើកបួងបែបនេះលើកចងបែបនេះគេធ្វើមិនចាប់ផ្ដើមមិន Keep watching and let's go into the video We climb the greatest heights Jump down and have a fight And that's all we'll ever like But that can never change my mind Okay អ្នកទាំងអស់គ្នាគឺដំបូងឡើយនេះខ្ញុំចាប់ផ្ដើមកឹបសក់មុនខ្ញុំកឹបជាមួយនឹងអាភ្លីធំកបតែចង់កបតជាងអ្នកទាំងអស់គ្នាមិនបាច់កឹបក៏វាបានដែរក៏មិនតែសម្រាប់ខ្ញុំខ្ញុំអត់ចូលចិត្តអាកបតចាប់ស្បែកក្បាលពេកគេព្រោះអីយើងមុខគាត់រៀងជ្រុងដល់ពេលអញ្ចឹងទៅបើមិនជាយើងគ្រាន់តែចាប់កបតយកគឺវាអត់ស្អាតទេអ្នកទាំងអស់គ្នាហើយខ្ញុំស្រឡាញ់របៀបចងពោះមែនក៏មិនតែស្រឡាញ់របៀបប៉ងប៉ោយ៉ាខ្ញុំកឹបពេញក្បាលប៉ុន្តែយើងមិនបាច់ចាំកឹបខ្លាំងពេកគេព្រោះអីកឹបខាន់តែខ្លាំងវាកាន់តែប៉ោងឬគឺវាឃើញប៉ោងអត់សូវស្អាតម្ល៉េះហើយគឺយើងកឹបមកល្មមមើលទៅឃើញស្អាតហើយបន្ទាប់មកខ្ញុំចិតវាស្អាតចឹងទៅបាញ់ស្រ្ាយសិតបាញ់ស្រ្ាយស្អាតហើយគឺយើងចងវាចងវានិយាយទៅសម្រាប់ថាបើសិនជាចង់បានខ្ពស់យើងចងខ្ពស់ចង់បានទាបយើងចងទាបស្រេចតែចិត្តអ្នកទាំងអស់គ្នាចង់បានហ្នឹងហើយខ្ញុំចងវាចឹងទៅយេចងហ្នឹងគឺយើងចងបាញ់ស្រ្ាយចងហើយបាញ់ស្រ្ាយទៅអ្នកទាំងអស់គ្នាគឺយើងយកស្អាតហើយកុំភ្លេចទុកជើងសក់សងខាងហ្នឹងទៅសម្រាប់មូវាឲ្យឃើញរបៀបខ្ជុតខ្ជូតស្អាតអញ្ចឹងហើយឥឡូវគេនិយមតម្លាក់ជើងសក់មូរួញឯងអញ្ចឹងឯងហើយឥឡូវខ្ញុំចងវាទុកជួយ So distant when you're home Always hanging by your phone Do I even know youget paranoid sometimes cause I know that you ain't mine and I'm lost without you you still be the one I talk to when I'm sad yes hi ឃើញទេពីខ្ញុំចង់កំពស់នេះព្រោះឯងបងស្រីខ្ញុំក៏ចូលចិត្តកំពស់ពេកគេគឺមកល្មមចង់ចិញ្ចើក្បាលអូខេហើយបន្តមកខ្ញុំសិតវាសិតសិតវាដើម្បីកុំឲ្យវាឃើញពោពអីចឹងហើយបាញ់ស្រ្ាយវាទៅហើយយ៉ាសិតវាស្អាតដើម្បីយើងចាប់វាឲ្យប៉ោងប៉ោងស្អាតអូខេហើយបន្ទាប់មកហ្នឹងខ្ញុំចាប់វាទាញឲ្យវាប៉ោងប៉ោងបន្តិចបន្តិចដើម្បីឲ្យវាឃើញឆ្នូតឆ្នូតចឹងណាកុំឲ្យវាឃើញរលោងពេកខ្ញុំអត់ស្រឡាញ់ទេនិយាយទៅតាមចិត្តតែទាំងអស់គ្នាចង់បានរលោងគេចង់បានរៀបស្ចប់ស្បែកក្បាលឬក៏ចង់បានប៉ោងឆ្នូតតិចតិចដើម្បីឲ្យវាឃើញឆ្នូតឆ្នូតស្អាតអញ្ចឹងស្រេចតែចិត្តសម្រាប់ខ្ញុំគឺខ្ញុំស្រឡាញ់របៀបអញ្ចឹងព្រោះអីឃើញកប៉ិតពេកគឺដូចវាអសិលសំនឹងយើងពាក់ឈុតបរាណណាហើយគឺខ្ញុំសាប់សក់ហ្នឹងដើម្បីឲ្យវាប៉ោងធំបន្តិចប៉ុន្តែខ្ញុំនៅអែតសក់តិចអ្នកទាំងអស់គ្នាយ៉ាគេសិតវាជាមួយនឹងស្និតដដោះគេហៅស្និតដដោះហ្នឹងគឺមិនសាប់អីអុយណាស់ណាគ្រាន់តែសាប់ឲ្យវាឃើញប៉ោងពេលយើងថែមសក់ទៅវាឃើញកាន់តែធំកាន់តែស្អាតចឹងណាយ៉ាហើយបន្ទាប់មកគឺខ្ញុំថែមសក់គឺថែមសក់คล้ายๆហ្នឹងក៏មិនតែសក់คล้ายๆសក់ប្រទេសហ្នឹងគឺសក់ប៉ិតមិនសក់คล้ายๆទេគឺសក់ប៉ិតយ៉ាព្រោះអីសក់ហ្នឹងគេអាចមូបានអីបានទាំងអស់ខ្ញុំរុំវាមករុំហើយខ្ញុំកឹបតាមអាតគៀបដែលគេដេមកហ្នឹងហើយស្អាតស្រេចហើយនេះគឺជាប្រទេសទី2គឺខ្ញុំដាក់ពីប្រទេសព្រោះអីសក់ហ្នឹងវាអត់សូវក្រាស់ទេអ្នកទាំងអស់គ្នាគឺខ្ញុំតែងមកជារបៀបតិចដេយត់តិចព្រោះអីវាក្រាស់ពេកវាធ្ងន់ក្បាលខ្ញុំត្រូលត្រង់អាកាសនេះហើយឃើញទេពីប្រទេសទៅគឺយើងបានធំប៉ុណ្ណឹងហើយបាញ់ស្រ្ប្រាយសិតវាហើយគឺអាពីក្រោយហ្នឹងគឺខ្ញុំចាប់ឈ្នោតដូចគ្នាឲ្យវាប៉ោងប៉ោងទៅឲ្យឃើញក្បាលយើងមូលអេបើសិនជាយើងចង់កបិតតិចវាក្បាលយើងឲ្យឃើញមូលហើយឥឡូវគឺរួចហើយចងហ្នឹង
ហើយនេះគឺជាសក់ដែលខ្ញុំរុំនៅអង្គរសក់ហ្នឹងគឺសក់ខ្លាញ់ខ្លាយនេះសក់លីឡុងហ្នឹងយ៉ាគេមានលក់គ្រប់ទីផ្សារខ្ញុំអត់ដឹងថាមកផ្ទះប្រហែលទេខ្ញុំទិញមកគឺមកថងវាខ្ញុំភ្លេចបារាយយ៉ាអ្នកទាំងអស់គ្នារុំវាទៅរុំវាចាប់ហែកវារៀងធំបន្តិចមកដំបងគឺខ្ញុំដោតតគៀបខ្មៅខាងក្រោមព្រោះឯខាងក្រោមហ្នឹងគឺជាកន្លែងមួយដែលពិសេសសម្រាប់អ្នកទាំងអស់គ្នាលាក់តគៀបខ្មៅយ៉ាឲ្យរុំវាមករុំតាមទៅសក់ទំហំសក់យើងបើសក់យើងធំជាងហ្នឹងយើងរុំតែ2ជុំទេបានតែសក់បងស្រីហ្នឹងគឺ3ជុំហើយយើងហែកវាទៅហែកវាឲ្យឃើញធំមកដើម្បីឲ្យឃើញកម្លាតសក់ពីអសក់តលាក់ហ្នឹងវាឆ្ងាយពីគ្នាបន្តិចហ្នឹងហើយដោតគៀបខ្មៅទៅតគៀបខ្មៅគឺខ្ញុំដោតពីក្រោមដែរហើយគឺខ្ញុំដោតពីលើមួយដើម្បីឲ្យវាកុំឲ្យអសក់ដែលយើងពាក់ហ្នឹងវាស្ពតទេអ្នកទាំងអស់គ្នាឃើញឲ្យវាឈរយ៉ាឃើញទេគឺចង់និយាយថាស្អាតមែនតើនិយាយទៅ sexy ជារបៀប style ណាទាំងអស់គ្នាហើយបាញ់ surprise បាញ់អីស្អាតទៅបន្តមកគឺខ្ញុំមូក៏យកពាក់កដាលនឹងត្រឹមកញ្ចឹងកព្រោះអីអ្នកទាំងអស់គ្នាចង់មូបាស់ក៏បានចង់មូកដោបចូលក៏បានដែរសំខាន់ពេលយើងមូហើយគឺយើងសឹកវាដដែលហើយព្រោះយើងយកព្រីធំហើយខ្ញុំយកម៉ាស៊ីនមូនឹងគឺរៀងធំដែរលេខវាដូចមិនសូវធំធំទៅគេគឺវាកដាលយ៉ាហើយគឺយើងមូរៀងយូរបន្តិចដែរយើងមូទុកប្រហែលជា30វិនាទីយ៉ាគឺមូទុកអស់សម្រាប់ខ្ញុំគឺខ្ញុំជួយចិត្តមូតូចតូចព្រោះអីពេលមូតូចតូចទៅវាជាប់បានយូរវាលាស់ឆ្អិនហើយវាជាប់បានយូរមូបាញ់ surprise មូបាញ់ surprise ទៅគឺវាជួយដែរជួយឲ្យមូនឹងកាន់តែលឿនហើយវាស្រួលវាងាយស្រួលយ៉ាបន្តមកគឺខ្ញុំយកអាស្និតនឹងស្និតនិយាយទៅស្និតធ្មេញធំមែនតើស្និតនឹងធ្មេញធំយើងសិតវាមកសិតឲ្យវារាយ yesសិតប៉ុន្តែយើងសិតនឹងយើងទប់កលដែរអ្នកទាំងអស់គ្នាយើងទប់កលវាកុំឲ្យវាលាខ្លាំងអញ្ចឹងណាហើយ yes ឃើញហើយយើងសិតវាឲ្យរាអញ្ចឹងមកដើម្បីឲ្យវាឃើញទឹកកលោហើយបានយើងចាប់ដើមរៀបវាបាញ់ surprise វាយើងធ្វើកលាក់វាវាស្អាតឥឡូវនឹងគឺខ្ញុំចាប់ផ្ដើមធ្វើអាកលាក់ទឹកអាឡោនឹងអ្នកទាំងអស់គ្នាគឺខ្ញុំទប់វាមកកលាក់មកកលាក់ដែរកលាក់រួញរួញនឹងដើម្បីបាញ់ surprise គឺយើងរួញរួញឲ្យវាឲ្យវាខ្ពស់ខ្ពស់ហ่าព្រោះអីយើងធម្មតាយើងមូយើងសិតហើយអញ្ចឹងទឹកអាឡោនឹងវាចង់រៀបហើយឃើញអាមិនតាន់រៀបទេហើយនឹងហើយយើងបាញ់ surprise ហើយយើងដាក់អាដបនឹងដើម្បីអីដើម្បីឲ្យវារលោងអញ្ចឹងយើងបាញ់ surprise ទៅយើងអូបោះបោះវាទៅវាកុំឲ្យស្អិតឲ្យវាឃើញកលាក់អីស្អាតអញ្ចឹងហាចុងហ្នឹងសម្រាប់ខ្ញុំគឺខ្ញុំជួយចិត្តសាប់វាតិចតិចដែរដើម្បីកុំឲ្យវាធ្លាក់រយរយហាអារយរយបាស់បាស់ហ្នឹងបើសិនជាមិនចង់ឲ្យឃើញវាបាស់បាស់ក្រក់មើលគឺយើងបត់វាចូលក្នុងទៅបត់វាចូលក្នុងទៅខាងក្នុងឃើញហើយខ្ញុំសិតវាយ៉ាកប៉ិតទៅម៉ូតសក់នេះគឺវាសាមញ្ញសាមញ្ញធម្មតាបើសិនជាធ្វើវាអត់យូរទេវាស្រួលទៀតហើយស្អាតជារបៀបក្មេងក្មេងណាគឺខ្ញុំបាញ់ surprise ទៅ surprise គឺខ្ញុំប្រើពណ៌ក្រហមនឹងដែរយ៉ាឃើញហើយសិតចុងចុងហ្នឹងគឺយើងទប់អ្នកទាំងអស់គ្នាយើងទប់កន្លែងកលាក់កលាក់វាហ្នឹងដើម្បីកុំឲ្យវាលាតសិតមកឲ្យស្អាតមកបាញ់ surprise រោកំពុងផ្លុំអីចឹងណាជាគឺបាញ់ surprise រោកំពុងផ្លុំឲ្យវាច្រើនចឹងទៅឃើញហើយអាពីក្រោមហ្នឹងគឺខ្ញុំញុកញុកវាដើម្បីឲ្យវាឃើញមូលពីក្រោមហ្នឹងយ៉ាហើយគឺរំពងផ្លុំរំពងផ្លុំគឺកំរោខ្លាំងពេកព្រោះអីរំពងផ្លុំខ្ញុំប្រើធំអាតូចរត់ឃើញទៅប្រើធំតាមកលក្ខហ្នឹងឃើញហីយើងគឺຕົកច្រើនមែនតែនតាមកលក្ខហ្នឹងដើម្បីកុំឲ្យវារលាតសក់បាញ់ surprise រំពងផ្លុំអញ្ចឹងទៅសក់ហ្នឹងគឺចាប់មួយថ្ងៃបោះល្ងាចអ្នកទាំងអស់គ្នាគឺអត់ងាយរលាយេហើយគឺអាចហៀងអាសក់ដែលយើងទម្លាក់មកជាប់នឹងក្បាលយើងហ្នឹងយើងបាញ់ surprise ហើយយើងរំពេញភ្លុំដើម្បីកុំឲ្យវាទៅស្អិតជាប់នឹងអាសក់យើងហ្នឹងព្រោះអីអារយរយយីអញ្ចឹងណាអ្នកទាំងអស់គ្នាឃើញហ្នឹងយើងហែកវាអញ្ចឹងមក
យើងហៅវាជាងមកបាញ់ surprise ហើយយើងយកដៃយើងបោះវាកុំឲ្យវានេះទៅយើងបាញ់រោមពងក្រុមដើម្បីកុំឲ្យវាពេលយើងរើខ្ញៀវឆ្វេងនេះស្ដាំខ្ញៀវឆ្វេងនេះស្ដាំទៅវាអាចនឹងសាក់អាក្រមហ្នឹងហើយគឺម៉ូតសក់ហ្នឹងអ្នកទាំងអស់គ្នាមិនដាក់ក្បាលចង់ដាក់ក្បាលតែបងស្រីខ្ញុំគឺគាត់ស្រឡាញ់មែនទែនគឺមានអីភ្លឺភ្លែកលើក្បាលអញ្ចឹងណាគឺខ្ញុំដាក់កងដៃកូនក្រុមហ្នឹងវាកងដៃហ្នឹងវាល្មមអាសំនឹងសក់លើកហ្នឹងស្អាតមែនទែនដាក់មកគឺចាំងភ្លឺភ្លែកភ្លឺភ្លែកយ៉ាហើយចិត្តរួចហើយនៅតាមូដមីជើងសក់ sorry គឺជើងសក់យ៉ាអ្នកទាំងអស់គ្នាហើយបន្តពីមូជើងសក់ហ្នឹងក៏រួចហើយយ៉ាខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាជួយចិត្តវីដេអូហ្នឹងខ្ញុំ click like subscribe to my channel comment នៅខាងក្រោម down below បើសិនជាអ្នកទាំងអស់គ្នាជួយចិត្តវីដេអូរបស់ខ្ញុំបើសិនជាចង់ឲ្យខ្ញុំធ្វើម៉ូតសក់ឬក៏ចង់ឲ្យខ្ញុំផាត់មុខឬចង់គឺឬក៏ចង់ឲ្យខ្ញុំធ្វើ vlog អីអញ្ចឹងអ្នកទាំងអស់គ្នាអាច comment ប្រាប់ខ្ញុំនៅខាងក្រោម down below បានហើយយ៉ាអ្នកទាំងអស់គ្នាខ្ញុំនឹងព្យាយាមធ្វើម៉ូតសក់ឲ្យបានច្រើនព្រោះអី channel របស់ខ្ញុំគឺភាគច្រើនគឺ popular ជាងគេគឺម៉ូតសក់អញ្ចឹងខ្ញុំនឹង find something that easy ហើយលឿនសម្រាប់អ្នកទាំងអស់គ្នាការធ្វើសក់ធ្វើអីអញ្ចឹងយ៉ាខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តហើយ I hope you guys find something hopeful in my video and yes I wish I see you next my video see you later bye bye ជម្រាបលាអ្នកទាំងអស់គ្នា complete control channel របស់ខ្ញុំផង bye when I try to sleep I feel so bad we climb the greatest heights